មានបងប្អូនយើងម្នាក់សួរថាតើមានហេតុអីដែលនាំបានជួបគ្នានឹងជាម្ដាយជាកូនជាប្ដីជាប្រពន្ធជាមិត្តជាភក្ដីជាគូសង្សារអញ្ចឹងនៅក្នុងធម៌និយាយពីហេតុដែលនាំគ្នាបានជាគ្នាជាប្ដីប្រពន្ធនោះវាមានហេតុពីរទី1ធ្លាប់ជាប្ដីប្រពន្ធពីជាតិមុនមកហើយទី2បានជួបគ្នានៅពេលបច្ចុប្បន្នប៉ុន្តែវាមិនប្រកាសថាបានជួបគ្នារហូតទេវាមានពេលខ្លះក៏ធ្វើអីមិនសមរម្យធ្វើបាបចិត្តគ្នាក៏ប្រាថ្នាឲ្យបែកគ្នាកុំឲ្យជួបអញ្ចឹងទៅក៏បែកបាក់គ្នាអញ្ចឹងទៅហើយពេលក្រោយណាទៅវិលវល់សង្សាររវត្តវែងឆ្ងាយទៅក៏ត្រឡប់មកជួបគ្នាអញ្ចឹងទៅហើយបើសិនជាបុគ្គលនឹងបានអន្សមបនល្អច្រើនទៅក៏រស់នៅជាមួយបានសុខហើយវាថាក្នុងជាតិបច្ចុប្បន្ននឹងមួមកដៅក៏ហើយខឹងចំណែនប្រចាំអីច្រើនទៅទៀតទៅក៏រស់នៅជាមួយបានសុខទៅបែកបាក់គ្នាទៅទៀតទៅក៏មានយ៉ាងបានព្រះអង្គសម្ដែងពីហេតុដែលនាំឲ្យបាននេះជាប្រតិពន្ធហើយអាចបានជាប្រតិពន្ធនឹងយូរអង្វែងរហូតដល់ប្រេនពៀននឹងរហូតដល់ប្រេនពៀននឹងបែកគ្នាហើយជួបគ្នាទីមួយមានសទ្ធាស្មើគ្នាដឹងបុណ្យដឹងបាបដឹងខុសដឹងត្រូវដឹងល្អដឹងអាក្រក់នឹងដែរគ្នាចឹងសម្ញសីលាមានសិលធម៌នៅនឹងដូចគ្នាមិនមួយទៅចៅមួយចូលវត្តនឹងមិនអាចដូចនៅមួយគ្នាបានបីសម្ញចាគាចេះចិត្តតលេដូចគ្នាចេះបរិច្ចាគចេះជួយសង្គ្រោះមើលប្រពន្ធកំណាញ់ប្តីចិត្តតលេក៏ពិបាកនោះនៅមួយគ្នាហើយទី4នោះមានបញ្ញាសម្ញបញ្ញាមានបញ្ញាស្មារតីនឹងផាកផាយគ្នាចេះត្រិះរិះពិចារណានឹងផាយគ្នាចឹងបើរស់នៅជាមួយគ្នាដោយគុណធម៌ទាំងអស់ហ្នឹងយើងអាចរស់នៅបានសុខរហូតដល់ស្លាប់ហើយបើសិនជាប្រាថ្នាថាជួបគ្នារហូតដល់ព្រះនិព្វានក៏បានដែរជាកន្សែងសាធិអីចឹងដែរអញ្ចឹងត្រឡប់មកវិញបើយើងធ្លាប់ជួបគ្នាពីមុនមកមានឧបនិស្ស័យជាមួយគ្នាឃើញគាត់ចេះឆ្លាញ់រាប់អានគ្នាឬក៏បានកើតជាប្តីជាប្រពន្ធជាកូនអញ្ចឹងដែរហើយបើថាមានបញ្ហាផ្ទាស់ចិត្តអីល្មមល្មមទេកុំសូវគុំទុកហើយកុំចងគំនុំគុំគួនអីខ្លាំងពេកអត់ឲ្យនជាស្រ័យពួកទាំងអស់គ្នាសិតទៅធ្លាប់ជាសាច់ញាតិរបស់យើងទាំងអស់គ្នាទៅអនុមោទនាចិត្តប្រើពាក្យថាព្រំលិខិតទៅម៉េចព្រំលិខិតនឹងចាឲ្យយើងមកបែកគ្នាឬក៏ព្រំលិខិតទៅម៉េចឲ្យយើងព្រាត់ប្រាស់កូនប្រពន្ធនឹងចឹងតែយើងជឿថាមានព្រះព្រំមួយអតិទេពមួយចាជួយវាសនារបស់យើងគាត់ថាណែឯងត្រូវឡើងថ្នោតណែឯងត្រូវរត់ម៉ូតូឌុបណែឯងត្រូវធ្វើរដ្ឋមន្ត្រីអញ្ចឹងទៅប្រពន្ធលោកថាមិនមែនព្រះណាជាអ្នកចារទេគឺអំពើដែលយើងធ្វើហ្នឹងជាអ្នកកំណត់តម្លៃរបស់យើងឧទាហរណ៍ថាបើគាត់លួចគេហៅគាត់ថាជាចោរហើយជោគវាសនាគាត់អាចត្រូវទៅវាយឬក៏ជាប់គុកចឹងទៅបើគាត់រៀនសូត្រគាត់នឹងក្លាយជាអ្នកចេះដឹងហើយមានការងារល្អមានប្រាក់ខែច្រើនចឹងជោគវាសនារបស់គាត់បានដោយសារការប្រឹងប្រែងរបស់គាត់ចឹងទៅអញ្ចឹងព្រះអង្គមិនឲ្យតម្លៃថាអ្នកណាមានឥទ្ធិពលលើជីវិតរបស់យើងហើយចារវាសនារបស់យើងថាត្រូវឡើងថ្នោតទៅរត់ម៉ូតូឌុបទេអំពើរបស់យើងដែលបានសាងទាំងនៅក្នុងអតីតៈ
ទាំងនៅក្នុងបច្ចុប្បន្នហ្នឹងឧទាហរណ៍ថាអ្នកខ្លះធ្វើអំពើល្អឯងកើតក្នុងតកោខ្ពស់ខ្ពស់ប៉ុណ្ណឹងសំពីប៉ុណ្ណឹងល្អកើតក្នុងតកោខ្ពស់ខ្ពស់កណ្ណាបណ្ណកម្មបច្ចុប្បន្នហ្នឹងវាប៉ោឡែដើរផឹកស៊ីស្រីញីអូនបងអត់ផឹងហៀនផឹងសោតវាទៅជាធ្លាក់ខ្លួនទៅអញ្ចឹងអតីតវិជ្ជមានបច្ចុប្បន្នអវិជ្ជមានដល់លទ្ធផលទៅជាអវិជ្ជមានអញ្ចឹងហើយអញ្ចឹងជីវិតនេះវាស្ថិតនៅលើអំពើរបស់យើងជាអ្នកកំណត់ជោគវាសនារបស់យើងព្រះសម្មាសម្ពុទ្ធព្រះអង្គដូរពីឥទ្ធិពលរបស់អតិទេពមកជាឥទ្ធិពលរបស់អំពើរបស់យើងផ្ទាល់ដូរពីព្រំលិខិតមកកម្មលិខិតវិញអំពើដែលយើងបានសាងនឹងជាអ្នកកំណត់ជោគវាសនាឲ្យខ្លួនឯងអរគុណច្រើនថ្ងៃនេះខ្ញុំកណ្ដាលសាភិបនឹងលើកយកប្រធានបទមួយនិយាយពីរឿងអ្នកមានដែលចាត់ទុកថាជាអ្នកមានហ្នឹងតើមានសម្បត្តិពីរសម្បត្តិខាងក្រៅនិងសម្បត្តិខាងក្នុងសម្បត្តិខាងក្រៅមានដូចជារូបសម្បត្តិស្អាតសមរម្យមានសុខភាពល្អចឹងទៅទី2ទ្រព្យសម្បត្តិមានលុយកាក់ច្រើនផឹងប្រែងរកស៊ីមកមានផ្ទះមានឡានមានវិឡាចឹងទៅទី3ញាតិសម្បត្តិមានបងប្អូនញាតិមិត្តគេស្រឡាញ់គេចូលចិត្តច្រើនមានធុរៈអីការងារអីហ្នឹងគឺថាមានបងប្អូនមកជួយទី4យសស័ក្តិសម្បត្តិមានកិត្តិយសគេឈ្មោះមានឋានៈបុណ្យស័ក្តិពងគួរមនុស្សចូលចិត្តណាស់ហើយទី5ពតសម្បត្តិគឺមានកូនបន្តពូជពងវងតកូលទៅទៀតនឹងជាទ្រព្យខាងក្រៅឯងហើយក៏មិនទាន់ប្រកបចាត់ទុកថាជាអ្នកមានដែរប៉ុន្តែវាជាផ្នែកមួយដែរបើខ្វះទ្រព្យទាំង5ហ្នឹងក៏ពិបាករស់ហើយចំណែកទ្រព្យសម្បត្តិខាងក្នុងដែលជាគ្រឿងផ្សំមួយធ្វើឲ្យជីវិតនឹងរស់នៅបានសុខបើមានទ្រព្យទៅខាងក្រៅខ្វះទ្រព្យខាងក្នុងហ្នឹងជីវិតនឹងមិនសូវបានសុខទេបើទោះជាមានលុយច្រើនក៏ដោយតែទី1គឺថាមានសធាសម្បត្តិចេះដឹងជឿជាក់ក្នុងអំពើល្អដឹងថាផឹងផែងទៅបានសម្រេចជោគជ័យដឹងថាធ្វើល្អទៅនាំឲ្យមានការរីកចម្រើនហើយមានសេចក្តីសុខជឿអញ្ចឹងតែកាលណាមានសធាសម្បត្តិជឿជាក់ទៅលើអំពើល្អអញ្ចឹងធ្វើឲ្យបុគ្គលហ្នឹងអត់ហ៊ានធ្វើអាក្រក់ឯងហើយដល់កាលណាអត់ហ៊ានធ្វើអាក្រក់ជីវិតហ្នឹងវាបានសុខមួយទី2សីលសម្បត្តិមានការរស់នៅនឹងគឺថាមានសីលធម៌រស់នៅល្អរស់រាយរាក់ទាក់ចេះគួសមចេះនិយាយស្ដីនឹងក៏ដឹងថ្នាក់ថ្នល់ហើយមិនទៅលួចមិនទៅឆក់មិនទៅប្លន់គេទេមានសីលធម៌រស់នៅល្អទី3ចាកៈសម្បត្តិគឺចេះជួយបរិច្ចាគមានទ្រព្យសម្បត្តិហើយចេះជួយសង្គ្រោះដល់អ្នកដទៃដែលក្រីក្រទ្រព្យសម្បត្តិដែលត្រូវការជំនួយហ្នឹងអញ្ចឹងមិនជាមនុស្សអត់ចិត្តទេចេះជួយសង្គ្រោះអ្នកដទៃទី4មានវិជ្ជាសម្បត្តិមានចំណេះដឹងខ្ពង់ខ្ពស់មានបញ្ញាស្មារតីរឹងមាំហើយអាចនឹងចិញ្ចឹមជីវិតបានស្រួលទី5នោះគឺមានបញ្ញាសម្បត្តិអានឹងសំខាន់មែនទែនគឺថាមិនមែនត្រឹមតែមានចំណេះវិជ្ជាសម្រាប់ប្រកបមុខរបរចិញ្ចឹមជីវិតប៉ុណ្ណឹងទេប៉ុន្តែមានបញ្ញាស្មារតីមួយ
ដែលស្វែងយល់អំពីការពិតនៃជីវិតនេះដែលតែងតែផ្លាស់ប្ដូរប្រែប្រួលដែលតែងតែជួបប្រត់ដែលតែងតែមានសុខមានទុក្ខមានសរសើរមាននន្ទាអញ្ចឹងបញ្ញាហ្នឹងទទួលស្គាល់ថាជីវិតហ្នឹងវាមានការប្រែប្រួលផ្លាស់ប្ដូរទៅជាធម្មតាត្បិតថាពេលខ្លះបានរស់ស៊ីចំណេញប៉ុន្តែវាមិនមែនចំណេញរហូតត្បិតទៅពេលខ្លះបានជួបប៉ុន្តែវាមិនមែនបានជួបរហូតវាត្រូវប្រត់ប្រាស់ទៅអញ្ចឹងបញ្ញាហ្នឹងធ្វើឲ្យជីវិតហ្នឹងរឹងមាំអាចធ្វើឲ្យយើងនឹងមានសមត្ថភាពទប់ទល់នឹងហេតុការណ៍ទាំងឡាយដែលកើតឡើងក្នុងជីវិតនោះទោះជារោសីខាតរោសីចំណេញទោះជាជួបទោះជាព្រាត់ទោះជាគេសរសើរទោះជាគេនិន្ទាអញ្ចឹងជាសរុបមកវិញគឺថាអ្នកមានពិតប្រកបនឹងមិនមែនមានតែផ្ទះវិឡាដីរាប់លោរាប់ហិកតាលុយក្នុងកងធនាគារច្រើនទេអ្នកដែលមានពិតនឹងគឺមានទាំងទ្រព្យសម្បត្តិខាងក្រៅហើយនឹងមានទ្រព្យសម្បត្តិខាងក្នុងដែលបង្ហាញអំពីគុណតម្លៃដែលនាំឲ្យជីវិតនឹងបានសេចក្តីសុខអាហឹកហាក់ខាងក្រៅនោះជារឿងមួយលម្អខាងក្រៅប៉ុន្តែបើខាងក្នុងយើងមិនរឹងមាំក៏មិនល្អដែរឧទាហរណ៍ទៅដូចជាផ្ទះអញ្ចឹងយើងលាបខាងក្រៅយើងដាំសួនទៅពីខាងក្រៅដល់ពេលចូលទៅក្នុងផ្ទះលេងកាឌីស៊ីពុកផ្ទះអស់អញ្ចឹងក៏គ្មានន័យអីដែរយ៉ាងណាជីវិតដែលមានតម្លៃបានវាតលមានសទ្ធាការជឿជាក់ក្នុងអំពើល្អហើយប្រឹងប្រែងសាងអំពើល្អមានការរស់នៅសិលសីលសម្បត្តិមានសិលធម៌រស់នៅល្អចាកៈសម្បត្តិចេះជួយសង្គ្រោះអ្នកដទៃមានវិជ្ជាសម្បត្តិមានចំណេះដឹងជំនាញហើយមានបញ្ញាសម្បត្តិគឺបញ្ញាដែលស្វែងយល់ការពិតនៃជីវិតហ្នឹងទើបជីវិតហ្នឹងមានសេចក្តីសុខហើយឈ្មោះថាជាអ្នកមានពិតប្រកបអរគុណច្រើន។